ថ្ងៃនេះអាលីថអាលីសូមណែនាំផលិតផលថ្មីមួយគឺប្រភេទ drone រៀនលេងសម្រាប់យើងយកទៅរៀនលេងធម្មតាហ្នឹងគឺប្រភេទ i5 Pro ណា drone នេះយើងសម្រាប់ drone លេងដំបូងគឺយើងលេងបានចិត្តចិត្តអឺចង្ងាយប្រហែលជា50ម៉ែត្រកម្ពស់ហើយ20ម៉ែត្រនេះបានហើយសម្រាប់ធ្វើការដើម្បីសុវត្ថិភាពណាឥឡូវយើងមកមើលក្នុង drone ហ្នឹងយើងមានអីខ្លះយើងមាន drone នេះវាអត់មានកាបូបទេអញ្ចឹងវាធ្វើ design មកសម្រាប់ដូច Mavic 4 Pro ដែលតម្លៃមានតម្លៃរាប់ពាន់អ្វីដែលគួរសោកស្ដាយវាអត់មានកាបូបសម្រាប់យើងស្ពាយវាមានតែ plastic ដើម្បីការពារតែប៉ុណ្្នឹងហើយនេះជា tele របស់វា tele របស់វាធ្វើដូច i5 Pro ណាហើយវាមានក្រដាស scan app មួយទៀតដែលយើងអាចធ្វើការ search ឈ្មោះនៅក្នុង Play Store ឬក៏ Google Play ហ្នឹង App Store ឬក៏ Google Play បានណាវាមាននៅក្នុងទាំងពីរហ្នឹងគឺ KY UFO អញ្ចឹងយើងអាចមើលឈ្មោះវាហើយយើងអាចទៅ search បានឬវាយស្វែងរកនៅក្នុង app ទៅណាឬក៏យើងអាច scan តាមក្រដាសហ្នឹងក្រដាសណែនាំមកវាហ្នឹងណា scan ទៅវាទទួលបាន app ហ្នឹងហើយមួយទៀតគឺក្រដាសណែនាំក្រដាសណែនាំនេះយើងអាចមើលបានណាមើលបានមាននៅក្នុងហ្នឹងមាន function អីខ្លះហើយខ្ញុំមុននឹងបរៀនហ្នឹងក៏ខ្ញុំបង្ហាញមើលក្រដាសណែនាំនឹងដែរដើម្បីដឹងថាមានអីខ្លះណាហើយនេះគឺស្លាបសកលចំនួន4សន្លឹកទូលវិសនិងខ្សែសាវាអត់មានខ្ចៅមួយស្លាបទេណាអូខេមានប៉ុណ្ណឹងហើយយើងមកមើល drone drone វាវាល្មមសមរម្យណាសមរម្យនៃយើងយកទៅរៀនលេងដំបូងហើយតម្លៃក៏ធូរដែរព្រោះវាបាន brushless motor ហើយវាមាន sensor sensor 4ទិសណា sensor 4ទិសសម្រាប់ការពារអានេះកញ្ចក់មុខកាមេរ៉ាវាយើងមើលតិចទៅហើយនៅដៃវាវាដាក់ i5 Pro ប្រើដោយ brushless motor ភ្នែកវា3ប៉ុន្តែយើងប្រើបានតែមួយទេដៃជើងរបស់វាមាំល្អថ្មវាក៏ធំគ្រាន់បានដែរណាស្លាបក៏ធំស្លាបធំមើលវាអាចហោះនឹងល្អហើយអានេះកន្លែងយើងដាក់ទូរស័ព្ទណាជើងជ័រយើងដាក់មួយ tele ដោតមួយទូរស័ព្ទអញ្ចឹងយើងដាក់ drone នៅកន្លែងស្មើសិនទៅកន្លែងនេះយើងកោះចេញទៅអានេះគេដាក់មកដើម្បីឲ្យយើងកុំឲ្យវាប្រហោចន្លោះអញ្ចឹងអញ្ចឹងយើងដោះចេញទៅហើយយើងដាក់អានេះចូលយើងចុចអាកន្លែងក្រោយនេះកន្លែងដៃមេដៃចុចកន្លែងហ្នឹងតិចសិនណាចុចកន្លែងហ្នឹងតិចសិនបានយើងដាក់ចូលញាត់ប្លុកមកយើងចុចប្លុកមកចូលអូខេចូលជាប់ហើយអាហ្នឹងកន្លែងយើងដាក់ទូរស័ព្ទយើងអាចប្រើបានណាប្រើបានហើយមួយទៀតអឺឥឡូវយើងមកដាក់ថ្ម tele ណា tele វាប្រើថ្មទូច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 ហ្នឹង3គ្រាប់យើងដាក់ចូលទៅហើយយើងធ្វើការបើក drone ហើយបើក tele ទៅអញ្ចឹងយើងធ្វើការ connect ហើយ drone នេះយើងមុននឹងលេងយើងធ្វើការ reset ពីរដងទៅយើងចុចប៊ូតុងបើកនៅលើខ្នងវាហ្នឹងណាបើកទៅចុចបាច់ទៅវាលោតភ្លើងហើយនេះភ្លើងសារថ្មអត់ដិតយើងលើរុញថ្មចូលសិនហើយចុចបើកម្ដងទៀតណាអូខេយើងមុនលេងយើងបញ្ចូលថ្មសិនណាថ្មមកពីរោងចក្រមកពីនេះគឺអត់មានអត់មានភ្លើងគ្រប់គ្រាន់ទេសម្រាប់យើងលេងបានយូរទេអានេះអឺភ្លើងវាមាន4ភ្លើងវាពណ៌ស្វាយផងពណ៌សផងហើយភ្លើងខាងខ្នងវាលុបផ្លិតនេះគឺអត់ទាន់ជាប់មួយ tele ទេណាគឺវាអត់ទាន់ link មួយគ្នាជាប់មួយគ្នាទេអញ្ចឹង tele drone អត់ទាន់ស្គាល់គ្នាទេចំពោះកាមេរ៉ាវាអាចស្រីឡើងចុះបានណាអឺយើងបើក tele មកឃើញទេប៊ូតុងបើក tele ហើយក៏អត់ទាន់ជាប់ដែរណាបើកភ្លាមអត់ជាប់ទេយើងរុញដៃ joystick ខាងឆ្វេងយើងហ្នឹងរុញឡើងទៅលើទីក្រោមណាដូចខ្ញុំដូចវីដេអូខ្ញុំប្រាប់ហ្នឹងឃើញទេភ្លើងវាលោតញាក់គឺអត់ទាន់ស្គាល់គ្នាទេអញ្ចឹងរុញឡើងលើមួយមកហើយទាញមកក្រោមវិញមកគឺជាប់អញ្ចឹងភ្លើង tele ក៏អត់ញាក់ភ្លើង drone ក៏អត់ញាក់ដែរហើយភ្លើងនៅលើតួ drone ហ្នឹងវាមានបដូរពណ៌ណាវាមានពណ៌ខៀវពណ៌អីហ្នឹងលាយច្រើនពណ៌ដែរនៅក្នុងហ្នឹងក្នុងលើតួ drone ហ្នឹងឥឡូវយើងមកបង្ហាញពីរបៀបប្រើប្រាស់ tele ម្ដងណារបៀបប្រើប្រាស់ tele អឺយើងមុននឹងលេងយើងត្រូវ reset ណាដាក់ផ្ទៃដាក់ drone នៅផ្ទៃស្មើចុចកាច់ដូចដៃខ្ញុំហ្នឹងកាច់ហែកពីរដងអញ្ចឹងទៅដើម្បីឲ្យ drone ហោះស្រួលមានលំនឹងល្អណាអញ្ចឹង drone យើងលេងដំបូងដាក់ក្បាលបណ្ដោយយើងណាយើងបែរមុខទៅមិន drone បែរបដោយមួយយើងទៅដើម្បីកុំឲ្យវាជ្រះដៃអឺនឹងអានេះប៊ូតុងចុចហោះឡើងណាយើងចុចមកប៉ក់ទៅ drone នឹងហោះឡើងឡើងហើយចុះមកវិញយើងក៏ចុចប៊ូតុងនឹងដែរណារួចរាល់ហើយ យើងមើលអា joystick នេះ joystick នេះសម្រាប់យើងរុញទៅមុខណាដៃស្ដាំហ្នឹងរុញទៅមុខទៅទៅមុខ drone ហោះទៅមុខរុញទៅឆ្វេង drone ហោះទៅឆ្វេងដល់ពេលយើងរុញទៅស្ដាំហោះទៅស្ដាំណាទាញមកក្រោយគឺហោះមកក្រោយ drone ហ្នឹងណាឃើញឆ្វេងស្ដាំមុខក្រោយអាដៃខាងស្ដាំហ្នឹង joystick នេះ joystick ខាងស្ដាំហ្នឹងរុញទៅឆ្វេងស្ដាំមុខក្រោយណាអាទៅដៃខាងឆ្វេងនេះយើងសម្រាប់យើងបច្ឆេះម៉ាស៊ីនផងដំបូងណាបច្ឆេះម៉ាស៊ីនតែយើងទាញទៅក្រោមឲ្យលុតម៉ាស៊ីនវិញយើងអាចប្រើប៊ូតុងចុចហោះឡើងក៏បានដែរណាហើយយើងបើជើងរុញអានឹងឡើងទៅលើណារុញឡើងទៅលើគឺវាហោះឡើងទៅលើទាញមកក្រោមវាចុះក្រោមណាបើយើងកាច់ទៅខាងស្ដាំដ្រូនបែរទៅខាងស្ដាំបើយើងកាច់មកឆ្វេងដ្រូននឹងបែរមកឆ្វេងណាយើងកន្លែងប៊ូតុងពីរខាងលើនេះគឺសម្រាប់សេរីកាមេរ៉ាចុះឃើញយើងមើលសញ្ញាដែរយើងអាចមើលនិមិត្តសញ្ញានៅក្នុងតេឡេក៏បានដែរណាឃើញទេអាចុះអានេះឡើងវិញអូខេយើងចុចបកបកមកគឺវាឡើងវិញហើយឃើញទេហើយនេះប៊ូតុងបើក sensor អាប៊ូតុងបើក sensor នេះនេះឃើញទេនៅកន្លែងមេដៃខ្ញុំហ្នឹងគឺយើងចុចអាហ្នឹងពេលយើងហោះឡើងធម្មតាអញ្ចឹងយើងប្រើទៅយើងចុចវាមួយមកប៉ក់ទៅវានឹងបើក sensor ហើយវាការពារបកប៉ះប៉ុន្តែវាអត់អាចបាន 100% ទេណាអត់បាន 100% ទេឥឡូវយើងមកមើលប៊ូតុងមួយទៀតណាប៊ូតុងបិទបើកល្បឿនអាហ្នឹងប៊ូតុងល្បឿនពេលយើងចុចមកប៉ក់ទៅវាលឺសំឡេងមកសំឡេងមួយលេងតែធម្មតាវាបើកទៅគឺវាជាប់លេខ1 auto ហើយអញ្ចឹងយើងនៅពេលយើងចុចម្ដងទៀតគឺចូលលេខ2ចុចម្ដងទៀតគឺចូលលេខ3ឬសំឡេងទៀតទៀត3ដងគឺលេខ3អញ្ចឹងនៅពេលយើងចុច4ដងមិនមែនចូលលេខ4ទេគឺចូលលេខ1វិញគឺវាមានលេខ1លេខ2លេខ3តែប៉ុណ្្នឹងទេណាលេខ1 2លេខ3ហើយនៅពេលដែលយើងចង់ឲ្យវាបិទភ្លើងយើងចុចជាប់ចុចជាប់យូរមកចុចឲ្យជា3វិនាទីចុច3វិនាទីចុចជាប់យូរមកភ្លើងចាប់ឡើងបិទហើយប៊ូតុងកន្លែងហ្នឹងវាមាន2 function ណា function ទី1នេះគឺល្បឿនរបស់ដ្រូនអានេះប៊ូតុងរឡាតណាប៊ូតុងរឡាតឬក៏កលាប់360 degree ហ្នឹងយើងចុចវាមកប៉ក់មកយើងទាញទៅខាងឆ្វេងវានឹងរឡាតទៅខាងឆ្វេងបើយើងចុចមកប៉ក់ទៀតចុចមកប៉ក់ទៀតវាយើងទាញទៅខាងស្ដាំវានឹងរឡាតទៅខាងស្ដាំដ្រូនខ្លះវាមានរឡាតបាន2 3រឡាតបាន4ប៉ុន្តែដ្រូនខ្លះវារឡាតបានតែ2ទេឆ្វេងស្ដាំអាមុខក្រោយនេះគឺវាអត់រឡាតទេអញ្ចឹងវាមានតាមលក្ខខណ្ឌរបស់ដ្រូនដែរវាអត់អាចថាដ្រូនខ្លះរឡាតទាំងអស់ដ្រូនខ្លះវាអត់រឡាតទាំងអស់អត់រឡាតទាំងអស់បានទេ4ប៊ូតុងខាងក្រោមនេះយើងអត់អាចយើងប្រើក៏បានមិនប្រើក៏បានដែរតែបើសិនជាដ្រូនមានការរេទៅខាងឆ្វេងអញ្ចឹងទៅយើងចុចមកខាងស្ដាំណាដើម្បីបញ្ច្រាស់នៃដ្រូនរេទៅឆ្វេងយើងចុចខាងស្ដាំប៉ក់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 មកដើម្បីឲ្យវារត់មកខាងស្ដាំវិញតែរត់មកខាងស្ដាំជួយយើងរេទៅខាងឆ្វេងវិញប៉ុន្តែបើយល់ល្អយើងធ្វើការ reset ទៅល្អជាងដែលវីដេអូខ្ញុំបង្ហាញនៅខាងមុខហ្នឹងណាឬ reset ទៅដ្រូនវាស្អាតហើយអានេះប៊ូតុងបិទបើកដំបូងយើងអត់បាននិយាយហ្នឹងគឺប៊ូតុងបិទបើកតេឡេហ្នឹងហើយឥឡូវយើងមកធ្វើការភ្ជាប់ app វិញណាភ្ជាប់ app អញ្ចឹង app យើងត្រូវការ download តាមរយៈការ scan ហ្នឹងមុនហ្នឹងណាហើយយើង download បានហើយយើងនៅពេលដែលយើងថ្លើមបើកដំបូងវាមានទាមទារខ្លះណាទីអាឡូអនុញ្ញាតអីយើងអូខេយើងអីតាមវាទៅណាអញ្ចឹងយើងធ្វើការភ្ជាប់ Wi-Fi របស់វាភ្ជាប់ Wi-Fi drone យើងព្យាយាមចាំរងចាំឈ្មោះវាតិចទៅនៅពេលដែលយើងឃើញ Wi-Fi ហើយនេះ Wi-Fi របស់វាឈ្មោះ Flow UFO ណាដូចឈ្មោះ app របស់វាអញ្ចឹងណាអញ្ចឹងយើងធ្វើការ connect ទៅ connect ហើយនៅពេលដែល connect រួចរាល់យើងទៅបើក app ប្រើវិញណាបើក app យើងប្រើអញ្ចឹងយើងរងចាំការ connect បន្តិចហើយយើងទៅបើក app ប្រើឥឡូវយើងមកបើក app យើងវិញយើងបើក KYUFO មកហើយយើងចុចប៊ូតុង start ទៅគឺវាឃើញកាមេរ៉ាបើសិនជាឃើញកាមេរ៉ាហ្នឹងឬបច្រាស់យើងចុចណាយើងចុចកន្លែង reverse នេះអាកន្លែង4ជ្រុងខាងលើនេះហើយយកពាក្យ reverse R E V ហ្នឹងគឺ reverse ហ្នឹង reverse ហ្នឹងគឺយើងត្រឡប់បច្រាស់មកវាត្រឡប់ឲ្យកាមេរ៉ាហ្នឹងឲ្យតាមត្រូវមកវិញណាគឺបានហើយគឺកាមេរ៉ារបស់យើងមើលតាមត្រូវវិញហើយអញ្ចឹងនៅក្នុងហ្នឹងវាមាន function មួយចំនួនដែរណាមានថតស្លឹកថតវីដេអូអីចឹងណាយើងអាចមើលរៀនប្រើខ្លួនឯងទៅខាងខ្ញុំបានតែបង្ហាញតែប៉ុណ្្នឹងទេអរគុណច្រើនណាស់សម្រាប់ការទស្សនាអីផ្សេងផ្សេងយើងអាចបន្ថែមទៀតនៅវីដេអូក្រោយសម្រាប់ការរៀនលេងផ្ទាល់ អរគុណសម្រាប់ការទស្សនា។